ដើរចូលវ៉ាវប្រឹងសម្រាប់ប្រឹងឈរជាជួរវិញណាគេ អត់ម៉ាក់ ជំរាបសួរអ្នកមីងបាទអ្នកមីងអ្នកមីងស្គាល់ក្មួយទេអញ្ចឹងបើសិនជាឯងអានពាក្យនេះត្រូវបងឲ្យ100000រៀលពាក្យនេះគេអានថាម៉េច អត្ថណោ អាថណលអាថណល អត្ថណោ អាថណលតែដៃមួយចឹងវ៉ាវអាថណលតែបន្ទាប់ពាក្យនេះគេអានប្រកបថាម៉េច ion ion បាទណាដល់វគ្គណៃម្ដងពាក្យនេះគេអានថាម៉េច អាឡុន អាឡុនអាឡុន បាទ អានទាំងត្រូវម្ដងទៀត អាឡុន ម្ដងទៀត អាឡុន ពាក្យថា អាឡុន តើបងមួយបងអាឡុនមកខាងនេះបងឯងចុងក្រោយគេពាក្យនេះគេអានថាម៉េចនិយាយលើ អាឡុន ឲ្យលើ អាឡុន ឲ្យលើទៀត អាឡុន អាឡុនបាទណាចូលចូលវិញទាំងអស់សុំអូនអ៊ីនធឺណលដើរមុខមួយជំហានអានេះពាក្យគេ អត្ថណោ អាថណលខុសមិនត្រឹមត្រូវប៉ុន្តែឆោតឯនេះសិនសុំអូននិយាយពាក្យអាឡុនចេញមកមុខ អត់ អាឡុនខុសមិនត្រឹមត្រូវដើរមកខាងនេះវិញសុំអូននិយាយពាក្យអាឡុនខុសមិនត្រឹមត្រូវឆោគេនេះមួយទៀតអូនពាក្យ I on ដើរមកមុខ I on ត្រឹមត្រូវតែមួយអូពិតជាឆ្លាតមែនចាំបងបកបងណៃមើល A A A I I ហេ O O O អត់ Z I on វ៉ាវត្រឹមត្រូវតែមួយអូនអ្នកដែលត្រូវ10,000រៀលណាអូនអរគុណច្រើនណាស់ដែលបានចូលកណ្ដឹងច្រឡំច្រឡំច្រឡំ200ច្រឡំច្រឡំសុំទោសសុំទោសវិញ10,000រៀលអរគុណច្រើនមែនតើអូនកែបងដៃនៅបីណាណៃអេថាណលអាឡុនអាឡុនបងនឹងផ្ដល់ជូនអូនម្នាក់50000រៀលអូនអាថាណល50000រៀលអូនអាឡុន50000រៀលអូនអាឡុន50000រៀលចង់ទឹកតែបងបានបកគោជូនអូនអូនខំបង្រៀនហ្នឹងទៅយកទិញបិចទិញកភៅទិញឡានជិះដើម្បីទៅការទៅរៀនណាអញ្ចឹងអរគុណច្រើនមែនតើអូនបាទអូនបាទឈ្មោះដំណើរចាញ់ គេបងជួយយកណាមទៅវិញទៅ Ion Cambodia promotion free រហូតដល់6មុខចាំបើសិនជាបងប្អូនធ្វើការទិញរថយន្ត Ion i60 ដែលមានតម្លៃ20000ជាងនឹងទទួលបាន iPhone 17 Pro Max ភ្លាមភ្លាមទិញរថយន្ត Ion ឈ្នះរង្វាន់រថយន្ត Ion នឹងធ្វើការចាប់រង្វាន់នៅថ្ងៃទី9ខែ10ហើយក្រុមហ៊ុន Ion មានអគ្គនាយកជាជនជាតិខ្មែរដែលឈរជើងទីផ្សារនៅប្រទេសកម្ពុជារបស់យើងជាង20ឆ្នាំមកហើយដែលផ្ដល់ទំនុកចិត្តខ្ពស់បំផុតសម្រាប់អតិថិជនហើយមានគ្រឿងបន្លាស់គ្រប់គ្រាន់និងមានធានាដ៏ច្បាស់លាស់ពីរោងចក្រផ្ទាល់ហើយមានការធានារយៈពេល8ឆ្នាំឬ200,000គីឡូ free ធានារ៉ាប់រងឥតគិតថ្លៃរយៈពេល1ឆ្នាំ free ដុំសាកភ្លើង7គីឡូវ៉ាត់និងធ្វើការដំឡើងដោយឥតគិតថ្លៃ free បាត់ហ្វៀមការពារកម្ដៅថ្ងៃ UV ដោយឥតគិតថ្លៃហើយ free សាកលេខខ្លីឥតគិតថ្លៃសេវាជំនួយនិងសង្គ្រោះបន្ទាន់24ម៉ោងលើ24ម៉ោងចុះបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចអញ្ជើញមកកាន់ showroom ដោយផ្ទាល់ដែលមានទីតាំងទាំង3សាខាសាខាក្តាន់2សាខាស្តុបបូកគោនិងសាខានៅឯខេត្តបាត់ដំបងចុះបងប្អូនកុំភ្លេចមកធ្វើការតេស្តជិះរថយន្ត Ion i60 ចាប់អារម្មណ៍ធ្វើការទិញទទួលបាន iPhone 17 Pro Max ភ្លាមភ្លាមអើ